អូខេបាទអនុញ្ញាតនឹងគោរពជំរាបសួរបាទទៅដល់ពុកម៉ែបងប្អូនក៏ដូចជាអតិថិជនរបស់ឃ្លាំងប៊ុនណា168ផងដែរពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺយើងបានកាត់ចូលថ្មីក្តៅក្តៅតែម្ដងជាមួយនឹងប្រភេទ Highlander បាទតែមានឆ្នាំផលិត2001បាទ option របស់វាគឺប៉ុង1ប៉ុងហ្នឹង option ធម្មតាណាបាទប្រភេទ option ប៉ុង1ធម្មតាហើយជាមួយតើតាឡានថ្មីតែម្ដងសាច់ដែកវិញគឺអែមបងប្អូននៅថ្មីស្អាតអត់បុកកាត់តអត់ដូរពណ៌បាទអត់ច្រេះអត់ពុកទេបាទហើយជាមួយនឹងប្រភេទរយន្តបាទម្ចាស់ដើមទៀតបងប្អូនយើងបានឌីហ្សាញលេងវាជាមួយជាគៀងគុជបាទហើយហើយបាទហើយស្លាកលេខអីគឺវែងបងប្អូនជាប្រភេទស្លាកលេខភ្នំពេញគឺអែមទៀតបងប្អូនពណ៌ទៅប្រាំគ្រឿងនេះណាតម្លៃពិសេសបងប្អូនតម្លៃធូរទេណាអាយ e-book chat ជួយពេកបានបើសិនជាពុកម៉ែបងប្អូនគាត់មានចំណារអំបាទតែងជាលក្ខណៈគ្រួសារគឺអែមខ្លាំងតែម្ដងពុកម៉ែបងប្អូនបាទគឺពិសេសតែម្ដងណាបាទមើលទៅគឺអែមបងប្អូនជាមួយយ៉ាន់កង់សបអុយគឺយើងលេងកប់សេរីតែម្ដងពុកម៉ែបងប្អូនហើយបាទ inox ដៃទ្វារអីគឺយើងមានមកចប់ជូនពុកម៉ែបងប្អូនរួចអស់ហើយអត់ឲ្យពិបាកពុកម៉ែបងប្អូននេះទៀតទេបាទគឺពិសេសខ្លាំងតែម្ដងណាតម្លៃពិសេសពុកម៉ែបងប្អូនដល់គ្នាអាចជួយកាយវិឆាជួយពេកឥឡូវហ្នឹងណាបាទអត់មានប្រម៉ូសិនជូនពុកម៉ែបងប្អូនហើយមានតែមួយគ្រឿងនេះទេពុកម៉ែបងប្អូនដល់គ្នាណាបាទមានតែមួយគ្រឿងនេះទេបាទអត់មានពីរទេមកក្រោយគឺអត់ហើយមកមុនគឺបានមុនពុកម៉ែបងប្អូនបាទមើលទៅគឺសំស្អាតតែម្ដងជាមួយយ៉ាន់ជាមួយខាសតាំបូបាទស្បែកក៏ដូចជាដុំប្រាំងហ្នឹងគឺយើងលេងមកស្អាតមកសំសួនតែម្ដងបាទហើយជាមួយដេកក្នុងពុកម៉ែបងប្អូនឃើញទេដេកក្នុងគឺនៅស្អាតឡើងខ្ចីតែម្ដងបាទអត់មានឆ្កូតកលឹងកលាញ់បាទពុកស្បែកសនំសិនដាមអូរីជីណលតែម្ដងពុកម៉ែបងប្អូនបាទអត់មានដេអត់មានអីទេគឺអាមខ្លាំងតែម្ដងពុកម៉ែបងប្អូននៅស្អាតណាបាទតម្លៃតុនធូរទេពុកម៉ែបងប្អូនបាទអាចទិញបាទយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារឬក៏បាទពុកម៉ែបងប្អូនអាចយកទៅរត់តាក់ស៊ីអីក៏បានណាបងប្អូនណាដោយសាររថយន្តយើងនៅថ្មីស្អាតអញ្ចឹងពុកម៉ែបងប្អូនប្រើដោយភាពជឿជាក់ប្រើដោយមានទំនុកចិត្តពុកម៉ែបងប្អូនបាទនឹងមានការធានាត្រឹមត្រូវជូនពុកម៉ែបងប្អូនទៅនោះគឺពិសេសមហាពិសេសបងប្អូនបាទមានតែមួយគ្រឿងនឹងទៀតបងប្អូនអាចជួយកាយបុឆាទៅពេកឥឡូវនឹងបានណាមុនមុនគឺបានមុនមកកន្លែងគឺអត់ហើយដោយសារយើងមានតែមួយនឹងទេពុកម៉ែបងប្អូនបងប្អូនអរគុណអើយបាទហើយជាមួយនឹងផ្នែកម្នាក់ម៉ាស៊ីនវិញគឺនៅសនំសិនដាមតែម្ដងបងប្អូនគឺនៅស្អាតឡើងខ្ចីតែម្ដងបងប្អូនបាទទាំងធ្នុំទាំងសាច់ម៉ាស៊ីនទាំងខ្ចៅទាំងខ្ចងគឺនៅសនំសិនអូរីជីណលតែម្ដងបាទអត់មានបុកប៉ះអត់មានកាត់តបាទអត់មានច្រេះអត់មានពុកអីទេពុកម៉ែបងប្អូនគឺនៅស្អាតណាស់បាទថ្មីតែម្ដងពុកម៉ែបងប្អូនបាទអាសាររថយន្តនេះគឺម្ចាស់គាត់ប្រើថែពុកម៉ែបងប្អូនគឺចឹងនៅស្អាតគ្រប់គ្រលៀលគឺនៅអែមតែម្ដងបាទនេះគឺយើងយកជិះទៅខេត្តមកជើងហើយតែចឹងអត់ទាន់បានបាទអត់ទាន់បានសម្អាតនៅក្នុងម៉ាស៊ីននេះទេតែសារយើងបានបាញ់ទឹកខាងក្រៅទីទូចឹងណាពុកម៉ែបងប្អូនអរគុណបាទជ្រាបពេកក៏បង្ខំជូនពុកម៉ែបងប្អូនតែម្ដងទៅបាទនឹងហើយពុកម៉ែបងប្អូនហើយបើសិនជាពុកម៉ែបងប្អូនណាគាត់មានចំណាប់អារម្មណ៍កុំភ្លេចអីបុឆាទៅពេកណាមកមុនខ្ញុំលក់ជូនមុនបាទមកក្រោយគឺអត់មានទេពុកម៉ែបងប្អូនដោយសារខ្ញុំលក់ជូនអតិជនគាត់មកមុនហើយមានតែមួយគ្រឿងនេះតែប៉ុណ្ណោះពុកម៉ែបងប្អូនអរគុណអាចជួយការបាទពឹតមកពុកម៉ែបងប្អូនណាបាទតម្លៃធូរទេពុកម៉ែបងប្អូនជាលក្ខណៈគ្រួសារគឺអែមតែម្ដងបាទអរគុណច្រើនពុកម៉ែបងប្អូនអរគុណបាទ